ពួកយើងប្រឡងចាប់ធ្វើអស់ណែនៅសល់ប៉ុន្មានទៀតយើង8ឯង8ដាក់ activate ហើយចាទី9ណែអូខេឥឡូវយើងទាក់ទងជាមួយនឹងការដោះស្រាយបញ្ហាជាមួយ ASL អញ្ចឹងគេថាដើម្បីដោះស្រាយ ABL ឧទាហរណ៍ដូចខាងក្រោមនេះម៉ាស៊ីនលេខ10มันអាចអាចសេះទៅម៉ាស៊ីន 30.12 នេះអាចសេះហើយឥឡូវយើងធ្វើ ASL យើង ASL ទី1 deny គឺអត់ deny នេះទាំងអស់ឥឡូវ ASL យើងនេះ ASL ជា extended ឬ standard នេះ extended អញ្ចឹងគេ deny source នេះហើយទៅ any ហើយដល់ពេលអាក្រមនេះគេ permit TCP ប៉ុន្តែ telnet គឺទៅ any ដែរដល់ពេលក្រមទៀត permit in ស្អីគេទៀតនេះគួរតែមានប្រធានមកពីលើប្រាប់យ៉ាងហ្មងហោះ10នេះ has no connectivity to 30អូខេបើសិនជាឥឡូវក្នុង access list នេះគេមានន័យតែមិនក្នុង access list នេះទី1 deny ម៉ាស៊ីនលេខ10នេះទៅក្រៅទាំងអស់គឺទៅអត់រួចឃើញទេជាលក្ខណៈ TCP មួយ network នេះថា TCP គឺទៅក្រៅអត់រួចទេតាមតែមួយទៀតគេថាpermit TCP ម៉ាស៊ីននេះទៅក្រោយ any ហើយ equal telnet ឥឡូវសួរថាតើម៉ាស៊ីននេះអាច telnet ចេញក្រៅរួចអត់ telnet រួចអត់ពីម៉ាស៊ីននេះទី10នេះ10នេះរួចហើយឥឡូវមកនេះថារួចមូលហេតុអីចុះ TCP នៅផ្នែកណាក្នុង protocol គេចឹងគេមិន deny លើបាត់ហើយណាចាក្រមមិនត្រូវចឹងមើលអា access លេខ20នេះគឺអត់ដើរទេ never work ដោយសារអីដោយសារវាមិនអាចលើបាត់ហើយហ្នឹងមើលមក network នេះឲ្យតែ TCP គឺ deny ចោលចុះវាមកមើលអា permit នេះអត់អានេះសំបីតានេះ equal port ក៏ដោយប៉ុន្តែអាលើហ្នឹងគឺ equal port any ហ្នឹង TCP port any ហ្នឹងអញ្ចឹង deny ចូលបាត់ហើយណាសតខោនេះ 10.0 ដូចគ្នាតើ 10.0 ឆ្លាប់24ដូចគ្នាតើប្រហែលថា any ហ្នឹងមាន equal ពីក្រោយអញ្ចឹងន័យថា access list ហ្នឹងគឺអត់ដើរទេតើអីដោយសារឥឡូវបើសិនយើងចង់កែអាសេនេះឲ្យត្រូវធ្វើម៉េចយកអា sequence លេខ20នេះដាក់ទៅលើវិញមែនទេ sequence លេខ10ដាក់ខាងក្រោមវិញអញ្ចឹងមិនត្រូវគេអានេះគេកំហុសអាសេលីគឺ disorder អញ្ចឹងដែលថាដាក់ order យើងខុសឥឡូវយើងមើលនេះមួយទៀតគេថា network នេះ cannot FTP connection to network 30ឥឡូវមូលហេតុអី
ចឹងគេថា network នេះគឺมันអាច LTP connection ទៅ30នេះអា network នេះបានទេឥឡូវយើងមើលគេថា deny TCP network នេះ equal port 10 គោលបំណងរបស់ Telnet គេចង់បានគឺ deny network នេះកុំឲ្យអាច FTP ទៅ network នេះឥឡូវសួរថា network នេះអាច FTP ចូលបានអត់ FTP ទៅ network 30ចូលរួចទេឥឡូវយើងមើល assembly នេះរួចទេមូលហេតុអីដោយសារយើង deny ឥឡូវនេះ deny Telnet ទេមែនទេអញ្ចឹងTelnet ហើយដល់ពេល deny នេះមួយទៀតគឺ deny SMTP SMTP ក៏ប៉ុន្តែគឺសម្រាប់ specific host អញ្ចឹងបើសិនជាយើងចង់ឲ្យ access link នេះត្រូវគឺយើងដើរមកកន្លែងនេះដូរ Telnet នេះទៅអីគេទៅជា TFTP អញ្ចឹងបានវាអាច block network នឹងជាប់ដល់ពេលឥឡូវគឺ access link នេះខកអញ្ចឹងអានេះគឺជាបញ្ហាមួយដែរពេលយើងប្លុកហើយយើងមើលទៅថាឃើញខុសកន្លែងណាយើងសួរអេសលីងទៅឃើញទី1អាចបញ្ហា disorder ទី2អាចបញ្ហាអេសលីងយើងស្អីខុសអូខេនេះអានេះអឺដើម្បីចង់បាត់វាអីគេនេះ troubleshooting the common error but error is default 3 network នេះ can telnet to network 11នេះCan use telnet connection to 30 but according to company policy the connection should not allow គេចឹងគេថាគោលបំណងរបស់គេគេមិនចង់ឲ្យ network 11.0 នេះ telnet ទៅ30បានទេអញ្ចឹងដល់ចង់ធ្វើអញ្ចឹងយើងត្រូវធ្វើម៉េចពី deny TCP any equal telnet any ចាំយើងប្រើចិត្តត្រូវអត់យើងកន្លែងនេះគេប្រើថាគេចង់ deny telnet ចូលហើយហើយគេសេះអេសេះលីមួយដើម្បី deny telnet គេដាក់ថា TCP any កន្លែង so any ហើយស្មើនឹង port វាគឺ so port គឺ telnet ហើយ destination គឺ any ឥឡូវសួរថាពេលដែលយើង request ទៅគេ telnet សួរថា so port យ៉ាងម៉េចTelnet ពីច្រើនគឺ destination port ឬក៏ soft port destination port soft port គឺ port generate port dynamic អញ្ចឹងគឺ soft port គឺ port វា generate យើងអត់អាចដាក់ soft port ចឹងបានទេអញ្ចឹងគឺ connection នេះគឺអត់ដែលត្រូវទេតែចង់បិទវាគឺដូរឲ្យកន្លែងពាក្យ equal telnet ដាក់ពីក្រោយវិញដាក់ពីក្រោយគឺត្រូវមកបើយើងដាក់ខាងមុខអត់ត្រូវទេណាមូលហេតុអីដោយសារ soft packet របស់យើងចេញទៅអាសោផតវាគឺជាផត generate ហៅ private port ដល់ពាក្យ destination port គឺផតគេហៅថា well known port ផតមកជាលៀនគឺថាអា access ទៅ web អញ្ចឹងផតបាន80អញ្ចឹង destination port ផត80ដល់ពេលរបស់យើងដាក់កន្លែងនេះដាក់សោផត telnet គឺវាត្រូវតែអញ្ចឹង block អត់ជាប់ទេតែយើង access ទៅ telnet មែនក៏តែសោផតយើងមានផត telnet ណាផតនេះគឺផតដៃយ៉ាងវិញហ្នឹងយើង generate ខ្លួនឯងយើងទៅ say deny TCP any ហើយ any equal telnet ពីក្រោយវិញអញ្ចឹងមិនត្រូវ
យ៉ាងឡើងមួយទៀតអញ្ចឹងគេថាគោលបំណងមកគេគឺម៉ាស៊ីន12នឹងអាចបលទូ Telnet ទូម៉ាស៊ីន 31.12 អញ្ចឹងម៉ាស៊ីន 30.12 អាចអាចតែ Telnet ទៅ 31.12 បាត់ company policy that connection should be not allowed អញ្ចឹងគេថាដោយសារតែ policy គឺម៉ាស៊ីននឹងមិនអាចឡើងបានទេឥឡូវយើងធ្វើម៉េចឥឡូវមើល access list គេ deny TCP host 30.1 any equal telnet ក៏ប៉ុន្តែបើយើងដាក់នេះត្រូវអត់អានេះខុសអីគេ access list យើងត្រូវឬខុសគេចង់ deny 30.12 ទៅ 31.12 ឥឡូវគេបាត់ access list គឺ access list ខាងនេះគឺគេបាត់គេថាបាត់ telnet ហើយក្រោយគឺ commit any ឥឡូវ access list នេះគឺដូចអ្វីដែលគេចង់បានអត់មូលហេតុអីគេឥឡូវណារករកខុសឃើញខុសកន្លែងណាតែនេះគោលណគេគឺគេចង់បាត់ 30.12 ទៅ 31.12 ថេលណេតសោះដាក់បានចុះ12អញ្ចឹងលេខកំហុសគឺកំហុសកន្លែងនេះហេអា destination ហ្នឹងគឺវាត្រូវ any IP 1នៅក្នុង any ដែរមែនទេកំតែសំខាន់នេះរបស់យើងនេះយើងដាក់12ជាអ្នកតែ1អញ្ចឹងមិនត្រូវគឺយើងចង់បិទបានជា12អញ្ចឹងវាខុសកន្លែងនេះបើយើងប្រើពាក្យ hon មានន័យថាបាន IP 11ទេកំតែពាក្យ any ហ្នឹងគឺវាត្រូវតែថាអីគឺវា any ហ្នឹងគឺ IP ទាំង lain ណាក៏ដោយគឺវាត្រូវជាមួយនឹង any ហើយតែសំខាន់ផុតគឺខុសសោះយើងហ្នឹងហ្មងវាដឹងហើយតែគាត់ខានគេសង្ស៊ូយើងថាតើកំហុសកន្លែងណាអត់តែនេះអញ្ចឹងកំហុសដែលខុសបំផុតគឺដោយសារដាក់សោះខុសហ្នឹងហើយហើយអានេះយើងដាក់ទៅហោះទៀតក៏បានដែរទៅហោះ IP នេះគេទៀតក៏បានដែរក៏ប៉ុន្តែរបស់គេអាកន្លែងដែរនេះគឺត្រូវហើយក៏ប៉ុន្តែខុសយើងខុសអត់សោះហោះ IP ខុសបើយើងចង់កែគេកែតែ2ទៅដាក់ហោះបានហោះតាមទៅ12ហើយទៅហោះតាម 1.2 ទៀតទៅ equal telnet ចឹងទៅចឹងនេះគឺជាអ្វីដែលជាកំហុសនៃ access list ហើយដោយសារឥឡូវមួយទៀតដែរចឹងគេថាហោះ30.12 can telnet to 31.12 but according policy connection is not allowed អូខេចឹងអានេះគឺមិនអូខេឥឡូវមួយទៀតទំទុំមានមិនមែនទេមួយទៀតឥឡូវយើងមើល access list យើងគឺដាក់តេណេ access list យើងដាក់តេណេហើយគេចង់ deny ម៉ាស៊ីនណា deny ម៉ាស៊ីននេះទៅម៉ាស៊ីននេះឥឡូវ access list ខុសកន្លែងណាគេដាក់កន្លែងនេះហើយគេដាក់ outbound ទៀតឡាយខខឥឡូវយើង telnet ទៅអានេះ telnet ទៅ telnet មកនេះណា telnet ទៅចូលអត់ TCP any to host to host បាន31.12 equal telnet ត្រូវមកគេដែរមានខខចឹងអាសេលីត្រូវមកគេតើចឹងបើយើងមកអានេះ
វាមិនមក31ជា12មែនទេចឹងកន្លែងនេះគឺអត់អីទេត្រូវអតេលីនេះគឺត្រូវរបស់គេចឹងយ៉ាធ្វើចឹងបានយើងមើលជាមួយនេះមិញកន្លែងនេះកន្លែងវាដាក់ N នេះយ៉ាងក្រោយកំតែរបស់យើងមិញគឺយើងដាក់ហោះទៅក្រោយវិញមែនទេខាងមុខគឺ N នេះវិញអូខេចឹងអត់អីទេអតេលីនេះគឺត្រូវរបស់គេហ្នឹងហើយរលអាចពីទាំងអស់ឲ្យតែមកហត់នេះគឺ deny ចោលនេះអាស្លីអានេះពេលនេះហើយគេចាញ់ម្នាក់អរមួយទៀតអស់ហើយគេអស់ហើយឥឡូវយើងចូលអាសេសលីសនេះម្ដង IP version 6ម្ដងពីអាសេសលីស IP version 6មក IP version 6ច្រើនណាស់អញ្ចឹងអាសេសលីស IP version 4មាន2មាន standard extended ដល់ពេល assembly IP version 6គឺមានជា extended ដែរតែវាគឺជាលក្ខណៈ name អញ្ចឹងមានថា name only similar function to IP version 4 extended ASL អញ្ចឹង ASL វាគឺអត់មាន standard ASL ទេគឺវាជាលក្ខណៈ extended តែយើងដាក់ឈ្មោះបើសិនយើងប្រៀបធៀបរវាង ASL ជាលក្ខណៈ IP version 4 IP version 6ខុសគ្នាមិនAlthough IP version 4 and IP version 6 ASL are very similar, there are three significant differences between them. ចឹងមានចំណុច3ដែលខុសគ្នាយើងត្រូវចាំទី1 apply using earn ASL. ចឹងដល់ពេលយើងប្រើ command apply គឺយើងអត់ប្រើ IP asset crop ទេឬក៏ IP version 6 asset crop ទេយើងប្រើ command នេះគេ IP version 6 traffic filter. អូខេហើយយើងដាក់វាទៅដាក់មកដាក់ file traffic filter in ឬក៏ out យ៉ាងទៅហើយមួយទៀត no wildcard mask IP version 6លែងមាន wildcard mask ហើយគឺប្រើ slash slash យកតែម្ដង network ID ដាក់ slash 64 slash man យ៉ាងទៅអញ្ចឹងវាកាត់បន្ថយឥឡូវបើសិនយើងគិតលាមើលបើសិនជា i អានេះគឺយើង imagine ណាបើសិន IP version 6ប្រើ wildcard mask វិញមិនទេចឹងគួរទៅ save 2ថ្ងៃអូខេអញ្ចឹងគឺគេលែងប្រើ wildcard mask ហើយមួយទៀតអ្វីដែលតែខុសគ្នាមួយទៀតគឺ additional default statement additional default statement មានន័យថាបើសិនជាយើងអត់បានដាក់អីពីក្រមគឺវាមានអានេះតែម្ដង permit ICMP NENE ហើយ N ND NA អានេះស្អីគេ NDNA នេះលើកលើកលើកឃើញពាក្យនេះអត់អានេះគឺតទៅជាមួយនឹង ICMP message ហើយបើសិនជាយើងប្រៀបធៀបអានេះណាដូច ARP យើងចឹង protocol ហ្នឹងគេប្រើ ANDNA ហើយ NDNS ហ្នឹងគឺប្រើចំនួន ARP ពីព្រោះ IP version 6លេខមាន ARP ហើយ ARP message request reply ណា IP version 4ដើម្បីស្គាល់ MAC address របស់ default gateway ឬ destination ទេគេវាធ្វើ ARPIP version 6លេខមាន ARP ទៀតហើយអញ្ចឹង protocol 2នេះគឺចំនួន ARP អញ្ចឹងជា default គឺវា deny ហើយវា allow protocol នេះឈ្មោះថា neighbor discovery ឬក៏ neighbor enticement អញ្ចឹងមានថាយើង discovery ហើយយើង entice គេផងហើយដល់ពេលមួយទៀតគឺ neighbor discovery ហើយ neighbor solicitation solicitation មានថាយើងបោះព័ត៌មានបោះយើងទៅស្វែងរកព័ត៌មានគេអត់ថាយើងអត់ថាពីរ៉ាពី solicitation គឺជាប្រសុំគេ
request គេហើយដល់ពេលបើសិនជាយើងធ្វើ IP versus stick ណារាល់ម៉ាស៊ីនទាំងអស់ក្នុង network យើងសូន IP versus stick neighbor ទៅឃើញទាំងអស់ម៉ាស៊ីនណាដែល assign IP versus stick ឃើញទាំងអស់យើង protocol នេះជា narrow ហើយ protocol នេះជា default វា align អូខេឥឡូវដើម្បី configure វាឥឡូវឧទាហរណ៍វាមាន topology អញ្ចឹងឥឡូវវាចង់ configure អីគេអូខេអញ្ចឹងដើម្បី configure វាគឺទី1គឺនៅក្នុង global mode យើងវាយ command access list ទៀតតែយើងវាយ IP versus list access list ហើយយើងដាក់ឈ្មោះវាទៅឈ្មោះអីគេឧទាហរណ៍នេះ IP versus RP access list IP versus access list ហើយឈ្មោះ access list name ហើយអត់មានដាក់ extended standard ទេណាបើសិនជានៅក្នុង IP version 4យើងត្រូវការអីគេ extended standard IP versus គឺអត់មានទេគឺជា default វាជា extended ហើយយើងដាក់ action វា permit ឬក៏ deny ហើយមានទៀតមាន protocol របស់យើងអញ្ចឹង protocol មានអីគេខ្លះមាន IP version 6មាន TCP មាន UDP មានអីចឹងទៅហើយដល់ពេល source គេសរសេរ source network ហើយ slash prefix តែម្ដង source network slash prefix ហើយបើឬក៏យើងអាចប្រើពាក្យ any ក៏បានពាក្យ host ក៏បានដែរបើមិនជាពាក្យ any គឺយើងមិនបាច់ដាក់ IP ទេបើមិនជាយើងប្រើពាក្យ host គឺយើងត្រូវដាក់ IP specific មួយហើយមាន operator ដូចគ្នា operator មានអីគេខ្លះនៅក្នុង IP version 4របស់យើងមាន less to មាន less than មាន equal to អញ្ចឹងណាអានឹងថា operator ហើយហើយ destination prefix ដូចគ្នាអញ្ចឹងគឺយើងអាចបាច់ដាក់ network ហើយវ៉ាល់កាត់មកទីយើងដាក់ network ហើយ slash prefix ប្រហែលៗតែម្ដងអញ្ចឹងទៅរៀងគ្នាទេអត់មានអីខុសគ្នាប្រហែលទេហើយសំខាន់ត្រូវការ order ដូចគ្នា sequence number វាគឺដូចគ្នាបើយើងចង់ filter អាណាមួយ deny គឺដាក់មុនដាក់ក្រោយអូខេឥឡូវមួយទៀតគេថាដល់ពេលយើងចង់ apply គឺយើងអត់ប្រើ command ip access គ្រប់ទេគឺយើងប្រើ ip version 6traffic filter ហើយបើយើងដាក់ឈ្មោះ access list ហើយយើងដាក់ direction in ឬក៏ out ខខកន្លែងនេះហ៎ traffic filter មួយហ៎កន្លែងនេះយើងចូល router យើងដាក់ in អញ្ចឹង traffic គឺចូលមកក្នុងរូបឡាវអញ្ចឹងអាហ្នឹងគឺ in ឥឡូវឧទាហរណ៍គេចង់ deny FTP ហើយអូខេឥឡូវ deny FTP ឥឡូវឧទាហរណ៍គេទៅ access list គេបង្កើត IP versus access list no FTP to 11អូខេអញ្ចឹង network 11ឥឡូវនេះ deny TCP any នេះជាអីគេ stop អានេះគឺ IP destination ហើយ equal FTP ដល់ពេលមួយទៀតគឺ deny TCP ដែរហើយទៅ destination នេះ equal FTP data FTP ផលិតបាន FTPFTP ផលិតបាន FTP data ផលិតបាន FTP ផលិត21 FTP data គឺផលិត20ហើយដល់ពេលយើងចង់ filter អានេះយើង deny ហើយយើងត្រូវ permit any ត្រូវពេកតែយើងអត់ចង់ deny យើង permit វាមក permit IP version 6 any អូខេដល់ពេលយើង apply វាគឺចូល interface G00 ដាក់ IP version 6 ត្រូវពេក filteringno FTP 211នេះហើយដាក់ in អញ្ចឹងទៅ FTP data ហ្នឹងគឺ port លេខ20អត់ទេ TFTP ផ្សេង TFTP ដូចជា port លេខ69ហ្នឹង
អានេះ LTP មាន2មានមួយសម្រាប់បង្កើត connection មួយទៀតសម្រាប់បញ្ជូន data អូខេអានេះទាក់ទងនឹង restrict access អញ្ចឹងឥឡូវយើងមើលនេះ access list នេះគេមានន័យថាម៉េច access list ទី1ឥឡូវគេបញ្ចូលឲ្យក្រុមឥឡូវយើងមើលហ្មងអញ្ចឹងaccess list restrict access អញ្ចឹងយើងចង់ filter កុំឲ្យគេ access មកអូខេអញ្ចឹងអានេះគេប្រាប់យើងហ្នឹងនេះ remark remark គឺមានន័យថាម៉េច remark គឺយើងដាក់ command សម្រាប់សម្គាល់អញ្ចឹងយើងបើ remark គុណ remark permit access only http and https to the network ចុច1អញ្ចឹងដាក់មកនៅកន្លែងនេះមានចុច1ទៅចុច10អញ្ចឹងដាក់នេះ permit tcp any to host ip vnet network 1ហ្នឹងគឺ ip ទៅក្នុងនេះមានរូបរូបនៅលើហ្នឹងនេះរូបនៅលើ tc1 network 1អញ្ចឹងនៅក្នុងរូបនេះគេថាគេចង់ allow ថា http ហើយ https ទៅ network 1ទៅទីលេខ1អញ្ចឹងទីលេខ1គឺ permit tcp any host អានេះគឺ ip ទីលេខ1ហើយ equal port 80មួយទៀត equal port 238ទៅទៀតគេប្រាប់យើងទៀតគេ remark មួយទៀតគេថា deny all the traffic to the network ជិត10អញ្ចឹងអា network ជិត10គឺ deny ចូលទាំងអស់អញ្ចឹងដាក់មក IP word deny IP word config any to network នោះ deny ហ្នឹងណាកន្លែងនេះគឺយើងដាក់បើសិនជានៅក្នុង IP word config កន្លែងនេះគឺប្រើ IP ណាតែយើង IP word config គឺយើងប្រើពេក IP word config ទៅទីគឺគេថា remark permit PC លេខ3 telnet to PC លេខ2អញ្ចឹងយើងមើល PC លេខ3 IP ហ្មង PC លេខ3នេះ 30.12 ទៅ PC លេខ2គឺ 11.11 អញ្ចឹងអានេះអាច telnet ចូលអានេះបានអញ្ចឹងតែលីងដាក់ឡើងនេះឡើងយើងមើលអញ្ចឹងគេប្រាប់ថាដើម្បី permit TCP ហោះ30.2ទៅហោះនោះទៅតែខាងក្រោយគឺមាន equal telnet តែរសាររបស់យើងនេះអត់មានអី rule មើលអញ្ចឹងខាងក្រោយដាក់ equal telnet មួយទៀតគេ remark ទីថា deny a telnet to the PC លេខ2 from all the devices អញ្ចឹងគេថារាល់ device ទាំងអស់បើសិនតែចង់ telnet ទៅ pin លេខ10 pin លេខ2គឺ deny ចូលទាំងអស់ចឹងដាក់ deny tcp any host ទៅហោះយើងចង់ deny ទៅហើយដាក់ equal port 23អញ្ចឹង deny ចូលអស់ហើយទៅទៀត remark permit all the everything else អញ្ចឹង permit all គឺធ្វើម៉េច permit ip sys any to any ហើយយើង apply គឺយើងចូលក្នុង interface ណាចូល apply interface g 0ឬ0ហើយដាក់ apply វាជាលក្ខណៈ enter នេះរ៉ៅទៅលេខ3ណារ៉ៅទៅលេខ3រ៉ៅទៅលេខ3នេះយើងដាក់នេះហើយមកត្រាវពេចចេញទៅនេះទៅគឺជាប់តែកន្លែងនេះវាធ្វើតែកន្លែងនេះបាទរ៉ូទ័រលេខ3នេះពីដើមមក G0 ឬ0ណាអញ្ចឹងខក interface តាពិតវា G0 លើ1ឃើញឥឡូវយើងចង់សូមើលថាយើងមាន apply interface អត់គឺយើង apply service អត់យើងសូ IP versus interface G0 ឬ0វាប្រាប់យើងនេះ inbound មាន apply អត់ inbound ឈ្មោះថា access inbound feature access list ហើយដល់ពេល inbound access list យើងធ្វើទៅគឺឈ្មោះនេះអញ្ចឹង outbound យើង apply ទេហើយដល់ពេលយើងសូ access list ទៅឃើញនេះ access list ទាំងអស់ឃើញមានប្រមាណមកចឹងទៅឥឡូវយើងគុណធ្វើ lab យើងសាមារ៉ាយើងរៀនយូរមួយសិនយើងមាន lab ច្រើនត្រូវធ្វើទៀត
អញ្ចឹងក្នុងគោលបំណងមេរៀនទី9នេះគឺឲ្យយើងស្គាល់ទាក់ទងជាមួយនឹងការធ្វើ assembly អញ្ចឹងវាថា default router does not filter traffic router ជា default មាន filter traffic អត់អរេគឺឡើងទាំងអស់អញ្ចឹង traffic that enter router is route softly based on information within the routing table អញ្ចឹងមានព័ត៌មាន routing table វាចាប់ដើមរាវបានអត់មានព័ត៌មានធ្វើម៉េច drop ចោលប៉ុន្តែបើសិនមាន default route គឺរួចតាម default route ឥឡូវគេថា packet filter control access to a network by analyzing the incoming and outgoing packets and passing or dropping them based on criteria such as source IP addresses, destination addresses and protocol created within the packet យ៉ាងណេថាដើម្បី filter packet គឺវាបេះលើអីគេខ្លះមាន source IP destination IP protocol ឬក៏TCP UDP port ចឹងទៅមួយទៀតការ filter packet ក្នុងខាង router គឺវាមាន action គឺមាន2មានអីគេខ្លះទីអាចមាន deny ឬក៏ allow បើសិនណា deny គឺវាត្រប់ចោលហើយវាប្រាប់source នឹងថាវាបានត្រប់ហើយ router can also perform packet filtering at layer 4 layer 4គឺថា router អាច filter packet នៅលើ layer 4បានបានទេកន្លែងណាដែលគេថាវា filter packet នៅ layer 4គឺយើងប្រើ TCP ឬ UDP port គឺក្នុង layer 4ហើយ ASL is sequential list of permit or deny statement អញ្ចឹងគេថា ASL នឹងគឺវាចាំបាច់ណាស់នៅអារឹក sequence ហ្នឹងអញ្ចឹងត្រូវអត់ត្រូវដោយសារបើសិនយើងដាក់ call sequence គឺជួនកាលយើងដាក់ permit error ហើយយើងដាក់ across deny គឺអត់មើល deny across ទេគឺវាមើល permit error ទាំងអស់ឬក៏យើងដាក់ deny លើទាំងអស់ permit permit ក្រមអា network 1គឺលើ deny អស់ហើយណាតាមកលក្ខណៈជួនកាលយើងចង់ deny តែមកអាចមកម៉ាស៊ីនមែនទេទោះតែយើងដាក់លើដាក់ក្រមគឺយើងត្រូវដាក់លើមែនទេ deny មួយម៉ាស៊ីនហើយ permit មក network ដាក់ខាងក្រមហ្នឹងទៅហើយ deny មក network ទៀតដាក់ខាងក្រមទៅខាងលើអញ្ចឹងមកទីត្រូវសិក្សាឲ្យអស់សិនឲ្យយើងធ្វើ ASL ក្រោយឥឡូវមកទៀតគេថា the last statement of ASL always implicit deny implicit deny មានន័យថាម៉េចមានន័យថាយើងអត់វាយទេក៏ប៉ុន្តែវានឹង create access list ហ្នឹងគឺជា deny តែម្ដង implicit deny ដើម្បី block all traffic to prevent implicit deny គឺយើងគួរតែប្រើ command permit IP and DNS អញ្ចឹងចុងក្រោយយើងអាច permit and DNS ទៅមួយទៀតគេថា when the network traffic pass through an interface configure it with ASL. The router compare the information within the packet again each entry in the sequential order. ចឹងន័យថាបើសិនជា router យើង configure assembly គឺ router វាត្រូវការប្រៀបធៀបមើលថាតើ packet នឹងត្រូវជាមួយនឹង assembly sequence មួយណាបើថាអត់ត្រូវទេគឺ implicit deny ក៏ប៉ុន្តែបើថាត្រូវមួយណាគឺវាប៉ះទៅមួយហ្នឹងលេខមួយទៀតហើយបើត្រូវទី1មកទី2អត់ត្រូវទី2មកទី3អត់ត្រូវទី3មកទី4បើសិនជាអត់មានទី4ទេអមេទី5ទីគឺមិន implicit deny តែបើមានគឺវាធ្វើតាម assembly នឹងទៅហើយ assembly គឺយើងក្នុងមួយ interface គឺ apply បាន assembly ក្នុងមួយ direction បានតែមួយ assembly ទេក្នុង route ក្នុងមួយ interface router មាន2 direction មែនទេអញ្ចឹងយើងអាច apply 2 assembly ផ្សេងគ្នាក្នុង direction ផ្សេងគ្នាក៏ប៉ុន្តែបើសិនក្នុងមួយ direction គឺបានតែមួយ assembly ទេអានឹងគឺជាអ្វីដែលត្រូវចាំ
ហើយអានេះគឺយើងដឹងច្រើនហើយទាក់ទងជាមួយនឹង standard គឺ filter បានឯគេបានសោះហើយ standard គួរតែ apply ជាតិសោះឬជាតិ destination ចឹង standard គឺ apply ជាតិ destination ទៅកុំឲ្យប៉ះពាល់ traffic របស់យើងព្រោះយើងឧទាហរណ៍ថាយើងចង់បាត់ទៅណែលើមនុស្សហើយយើងចង់ឡាទៅមួយទៀតបើស្អីយើង apply ជាតិយើងជា filter សោះហ្នឹង deny សោះយើងបាត់ហើយយើងទៅដល់នោះអត់ទៅរួយទេមែនទេបើ instant នេះគឺយើង filter បានទាំងអស់ហើយ instant នេះយើងគួរ apply ជាតិសោះឬជាតិ destination ជាតិសោះកុំឲ្យឧទាហរណ៍យើងចង់ filter ទៅម្នាក់នោះជា port ឲ្យគេអញ្ចឹងយើងប្រាប់ហើយបើតើទៅ port ផ្សេងៗគឺអាឡាអញ្ចឹងដោយសារ extended យើង filter criteria បានច្រើនបានទាំង source បានទាំង destination ហើយបានទាំង port number ទៀតអូខេអញ្ចឹងដើម្បីបង្កើត access list គឺយើងនៅក្នុង global គឺយើងបី command access list ហើយយើងលើកថា number ឥឡូវយើងលើកឡើងវិញ standard access list number វាលេខប៉ុន្មានដល់លេខប៉ុន្មានមួយដល់99ហើយមកទៀតអពន300អពន200វាពីប៉ុន្មាននេះឥឡូវអានេះគឺបោះឲ្យគេនេះអានេះគឺបោះextended ចឹងនៅក្នុង standard គឺវាប៉ុន្មានពីម៉ាប់ដូចជាម៉ាប់1300ទៅដល់1999 1300ចឹងហ្នឹង1300ទៅដល់1999ដល់ពី extended គឺពី100ទៅដល់199ហើយពី2000ទៅដល់2690ហើយដល់ពីយើងចង់ apply to interface គឺយើង apply មិនអាច IP address គ្រប់ហើយដាក់ access link ទៅ in ឬក៏ out ចុះបើចង់ apply ទៅ line device apply ឡាយ device ប្រើកម្រិតគេឡាយ device ហើយយើងបី command IP access គ្រប់ឬក៏មិនគឺយើងបី access class តែម្ដងហើយប្រើ IP បើ IP គឺចូល IP version 6ហ្នឹងយើងយកបី access class ហើយដាក់access list ហ្នឹងទៅ in ឬក៏ out ហ្នឹងទៅហើយដល់ពេលយើងចង់មើលវាយើងអាចប្រើ show access list ឬក៏ show ip access list បានដូចគ្នាហើយបើចង់លុបវាគឺ no access list ឬក៏ no ip access list ដាក់ឈ្មោះ access list គេទៅនេះយើងចង់ apply ទៅលើ line device គឺយើងប្រើ command access class ដល់ពេល ip version 6គឺមានតែ extended ទេមែនទេហើយចង់ apply ទៅលើ interface គឺយើងប្រើអីគេ command អីគេ ip pack traffic filter អត់មាន filtering ទេ IP version 6 packet filter ហើយដាក់ឈ្មោះ set នេះយើងទៅ in ឬក៏ out គេឥឡូវយើងធ្វើ lab យើងទៅត្រូវនឹង set list scenario នេះយើងទៅធ្វើណាគឺដូចបាត់មួយទេជានៅទៅពេលឥឡូវយើងចូលលំហាត់យើងគឺ9.3.2.10
ចឹងគុំណងចង់ធ្វើទេឥឡូវយើងមើលទាំងអស់គ្នានៅក្នុងលំហាត់នេះគឺថា configure and apply and verify extended ហើយទី configure verify extended ជា name extended ដូចធ្វើហើយឯងធ្វើហើយលំហាត់ហ្នឹងតែមុនហ្នឹងគួរឲ្យបាយតាមគេបាន100បាន100ដែរបាននឹងអត់កែទៀតទេធ្វើហើយហើយថាហ្នឹងឥឡូវយើងធ្វើអាទី2ហ្មងកុំឲ្យជឿនេះនេះតែទៀតយើងធ្វើអាទី1ហើយឥឡូវយើងធ្វើអាទី2វាស្ទៀងទីឯងប្រហែលថាទី1គេប្រាប់យើងឲ្យបាយទាំងអស់ទី2ដូចអត់ប្រាប់ទេចឹងទី1វាស្រួលពេកទេនេះខ្ញុំណនេះដល់នេះអត់ទៅធ្វើទេទី1គឺគេប្រាប់យើងទាំងអស់ឲ្យយើងវាយតាមទាំងអស់តែទី2គឺអត់ប្រាប់ទេឲ្យយើងចេះខ្លួនឯងគេឥឡូវគេថា configure and verify instant access list អញ្ចឹងមើលនៅក្នុង scenario គេគេឲ្យយើងធ្វើឲ្យគេអញ្ចឹងគេថានៅក្នុង scenario 2នេះគេថា in this scenario device on one LAN are allowed to remote access to device in another LAN using telnet protocol besides ICMP all the traffic from another network is denied ចាំន័យថាម៉េចយើង allow telnet ហើយជាមួយនឹង ICMP ping ផុតពីនឹងគឺ deny ចោលចាឡោះគេប្រាប់យើងនេះ configure and configure apply and verify extended ASR ជាលក្ខណៈ number គេថា configure ទី1 apply and verify ASR certify the following policy យើងនិយាយថ្មីតាម policy របស់គេ telnet traffic from device on networks 10.101.117.32/28 បាន IP ថា28បាន10 14 16តែយើងដកចេញអស់2សល់14អូខេ allows network is allowed to device on network នេះយើងមានថា telnet traffic from network នេះគឺ allow ទៅ network នេះចាឥឡូវយើង SL របស់យើងគឺជាលក្ខណៈ extended ឥឡូវគេប្រាប់ number អត់គេប្រាប់ទេណា ICMP traffic is allowed from any source to any destination ចឹងន័យថាម៉េច traffic ping គឺ allow ទាំងអស់ទៅមកទៀតគឺ all other traffic is blocked អូខេចឹង block SL number គេប្រាប់ដាក់លេខប៉ុន្មានអត់ប្រាប់ទេណាចឹងអត់ប្រាប់យើងដាក់ any number ឥឡូវយើងសរសេរមក traffic from network នេះគឺអាច access មក network នេះទៅមកទៀត traffic from any network គឺអាច ping any network ទៅមកទៀត all the traffic គឺ deny អញ្ចឹងយើងគួរ access នេះគួរដាក់លេខណាដាក់ interface ណាឥឡូវ G01 ឬ G00 G02 គឺយើងគួរទៅដាក់នៅ G01 ប៉ុណ្ណេះព្រោះ traffic វាចេញពីនេះទៅប៉ុណ្ណេះគេឥឡូវយើងបាយមួយចឹងការតេលីវិកលទេណល់អត
េះលីស number ដាក់លេខបាទពី100ចុះអូខេអញ្ចឹងយើងមិនបងអីគេ permit ប្រើ protocol អីគេ IP TCP ឬ UDP យើងចង់ allow telnet ប្រើ protocol គេ TCP វិញណាហើយ source របស់យើងគឺ network ប៉ុន្មាន 10.111.117.32 បាល់ខាត់ម៉ាស់យើង28បាល់ខាត់ម៉ាស់ស្មើប៉ុន្មាន30ម៉ាស់28 0.0.0 ចុចប៉ុន្មានបាល់ខាត់ម៉ាស់30ម៉ាស់240ចឹង15ចឹង destination ស្លាប់ម៉ាស់ destination 27 10.117ឡើងមួយសិនយកមកទៀតនេះទៅ27អូខេអញ្ចឹងទៅ 10.101.17.0 បាល់កាត់ម៉ាស់ 0.0.0 ចុចឥឡូវយើងស្លាប់ហើយយើងស្លាប់27បាល់កាត់ម៉ាស់បាទទី24.255 31ហើយ equal អីគេហើយណែនអេទៅមកទៀតមានដែរឯណាអូវ៉ានេះត្រាប់ទៀតណាដល់ឡាអ៊ីស្តាឌីរសាឌីណាំបឺអ៊ីនរកាមអូខេអានឹងគេបញ្យល់ប្រាប់យើងដែរចាគេឥឡូវខ្ញុំដោវិញចាចង់លុបវាធ្វើម៉េចដាក់តំណវិញមកហ្នឹងបាទឥឡូវខ្ញុំចង់ដោវាវិញគឺអត់បាច់ច្រើននេះដាក់តលេខទៅប្រហែល199ហ្នឹង199ណាពេលទៅមួយទៀតឥឡូវយើង permit TCP យើងធ្វើម៉េចអាតេសនេះ199permit protocol គេ ITP NE NE ទៅមកទៀត deny ទាំងអស់ access list 199 deny ផុសទៅ deny IP NE NE ឥឡូវគេប្រាប់យើងយើង filter លើ interface ណាចឹងឥឡូវនេះកន្លែងបញ្ចូលគេបញ្ចូលប្រាប់យើងវាថា access list យើងគឺគួរដាក់លេខ99ហើយ protocol TCP ដែលយើងចង់ allow allow telnet មែនទេហើយ source របស់យើងគឺប៉ុណ្ណេះ destination យើងដោយសារយើងស្លាប់28វាដកជាមួយ255ទៅគឺវាសល់ប្រហែល 000.15 អូខេ destination យើងទៅប៉ុណ្ណេះដោយសារវាស្លាប់27គឺដកទៅគឺសល់ 000.31 ទៅមកទៀត protocol ដែលយើងចង់ allow តតងជាមួយនឹង ping ping គឺយើងប្រើ ICMP គឺ NDNE ដល់ពេល last វាគឺ deny by default on IP អញ្ចឹងគឺ default គឺ deny អញ្ចឹងយើងដាក់កបាយើងអត់ដាក់កបា implicit deny ហើយអូខេអញ្ចឹងមួយទៀតគឺថាយើងចង់ place SL យើងគឺគួរដាក់នៅកន្លែងណាបើសិនជាយើង extend នេះគឺយើងគួរដាក់ទៅឲ្យជិត source បំផុត closer to source អញ្ចឹង however seen the access list 199 page traffic originated from post network ប៉ុណ្ណេះហើយនៅ network នេះ the best placement SL might be interface G0 លើ2 outbound direction outbound direction what command apply to
អញ្ចឹង apply ទៅ interface JSON លេខ2អញ្ចឹងណា JSON លេខ2អញ្ចឹងកន្លែងនេះគឺករណី special គេថាយើងដាក់កន្លែងនេះក៏បានដាក់កន្លែងនេះក៏បានក៏ប៉ុន្តែបើសិនជាយើងចង់ដោយសារតែ API នេះគឺ API affect ដូចគ្នាអញ្ចឹងយើងគួរដាក់នៅកន្លែងនេះទៅដោយសារវាប៉ះពាល់ network មួយទៀតយើងចង់ deny ទាំងអស់ deny network ទាំងអស់អញ្ចឹងយើងគួរដាក់កន្លែងនេះទៅដើម្បី deny កុំឲ្យ network គេចូលមកនេះអញ្ចឹងគឺយើងចូលក្នុង interface JSON លេខ2 RGSS list secrop 199ហើយ R ហើយគាត់ទៅទៀតតំបាន20ណាចុះបាយគេហេអត់តេសនេតវិធីហេTelnet from CA to switch B that says list place JSON does not affect connection. Step 1 A, step B, B, step B. One question, one question, two. Oh, and it's a question here. Hey, you mean question, you mean like that. បានទុកគេចុះគេឥឡូវយើងមើលតិចមកគេឲ្យទុកអីខ្លះយើងអត់តែលីងទៅត្រូវហើយកៅ199ចាក់ខ្វាយគេដោយសារយើងប្រើអាក្រយនេះ deny any យើងលុបអា deny any ចោលព្រោះវាជា default ប្រាប់តែ default ហើយតែចឹងចង់លុបធ្វើម៉េចបើសិនយើងលុបមួយបាត់អស់ហើយសូរ៉ាន ing អត់ស្វាសេពីហើយចង់លុបវាធ្វើម៉េចយើងចូល clicker ចំណល IP asset lead extended standard extended ហើយឈ្មោះវាគឺ199ទៅទៀត no តាមតាមនេះហើយអត់ស្វាសេពីនេះបាត់ហើយឡើងបាន100ចឹងគេប្រាប់ឲ្យតើមិនបានឡៃមកយើងហ្នឹងគេថាអាប្រយោគទី3ហ្នឹងគឺវាមិនគឺវាបាយ default ហើយយើងបាច់បាយទៀតទេវា deny ហើយចឹងប៉ុណ្ណាខ្ញុំនាំមកគេហើយសាធ្វើមួយទៀតអាកូនដោនគេចង់ធ្វើអីគេយ៉ាង configure name ម្ដងឥឡូវគេប្រយោគឈ្មោះម្ដងអញ្ចឹងកូនម្ដងមកគេក្នុង scenario នេះគឺ specific device on LAN are allowed to the server wireless services on server located in internet ចឹងន័យថា IP មួយមួយហ្នឹងវា allowed ទៅមួយផ្សេងផ្សេងគ្នាចឹងទៅកូនម្ដងមកគេគឺ use SSL settlementជាលក្ខណៈ name ហើយ implement forwarding policy block http and https from pc 1 access to server 1 server 2ចឹងណា pc 1
PC1 เนี่ยជា HTTP គឺมันអាច access ទៅ server អ៊ីនធឺណិតតាមជា HTTP ឬក៏ HTTPS server មានច្រើនយើងដឹង server មួយណាទេគេនិយាយប្រើ any មួយទៀត block HTTP from PC1 to server 1 and server 2 block ICMP from PC 3 to server 1 server 2នេះអញ្ចឹងដល់ពេលយើងចង់ធ្វើវា server 1យើងចង់ deny ឯងអញ្ចឹង SSL យើងឈ្មោះគេ create a send it create IP access list and name SSL deny PC1 to the access HTTP HTTPS to server 1 and server 2 with code it is impossible to direct observe the subnet or the server on internet for the rule required what the following name SSL អញ្ចឹងថា record the statement deny access from 1 to server 1 only HTTP port net ពី1ទៅ server 1 port net អញ្ចឹងគឺយើងប្រើប្រហែល statement ប្រើ4 statement ម្នាក់ក្នុងមួយ rule នេះចុះឥឡូវទៅមើលមួយមើល server គេនៅណាអត់ឃើញ server បងណាគេយល់មិនឃើញទៅមកទៀត record the statement deny អានេះគឺយើង deny ម៉ាស៊ីនលេខ2នេះគឺកុំឲ្យទៅ HTTP server 1 server 2អញ្ចឹង deny វាចូល2តែទៅគឺ port 21 only តែសំខាន់វាមិនដឹងថា server IP ប្រមាណឥឡូវយើងធ្វើត្រូវអត់បាត់ server IP ប្រមាណបងណា record the deny record សិនrecord the statement deny ICMP to server 1 IP name permit all the traffic from any IP apply and verify sending traffic filter incoming from 96 network is denied to remote network appropriate SSL placement is depending on the latency traffic on R1 to apply the correct interface collection អញ្ចឹង access toតែសំខាន់ server 1 server 2នឹងអាចយូរបាននេះគេប្រាប់អត់បងចូលហោះមានទៀតខ្ញុំធ្វើមិនដឹងនៃលើគេត្រង់ត្រាងលើគេប្រាប់អត់អូលើនឹងគេប្រាប់បន្តិចអញ្ចឹងអូខេឥឡូវយើងធ្វើតាមគេមកយើឥឡូវគោលដៅទី1គឺម៉ាស៊ីនលេខ1 deny តែ name SSL ឲ្យឈ្មោះគេcreate a sendit SSL with deny PC1 name SSL អត់ប្រាប់ទៀតចឹងឥឡូវវាដាក់ខ្លួនឯងអ
ដាក់ខ្លួនឯងឥឡូវនេះគឺយើងប្រើខ្លួនឯងហ៎ for rule are required អូខេឥឡូវដាក់ឯងគឺដាក់តិចចឹងតែអា assembly នឹងគឺទាំងអស់នឹងគឺ assembly តែមួយណាតប្រហែលនេះអានេះ4 assembly 1ជាមួយនឹងអានេះទាំងអស់ជាមួយគ្នាទាំងអស់បាទជាមួយគ្នាមិនត្រូវហើយយក apply apply លើ interface ណា apply លើ interface នេះឬក៏ interface នេះក៏បាន interface នេះ outbound interface នេះ inbound តែយើងគួរ apply លើ interface ណាតាមយើងគិតយើងគួរ apply លើ outbound ហ្នឹងហើយក៏បាន in ក៏បានអូខេឥឡូវយើងដាក់សិនមកចឹងIncoming from network needs to be removed network appropriate SNL placement depend on the relationship traffic ហើយចឹងគេឲ្យយើង apply លើ filter incoming ពី network នេះពីឥឡូវខ្ញុំដាក់មើលសិន PC1 assembly standard ខ្ញុំសេនឹងនេះហ្មង notepad ចឹង IP assemblyមួយគេឈ្មោះថាបារោឈ្មោះទៀតបើដាក់ឈ្មោះតាមអ្វីដែលគេចង់បានអត់ឲ្យទូទៀតឡើយដាក់សិនណាគេព្រោះគេ specify ផងចូលខ្ញុំមកឡើងអាយឡើងអាយអេទៅទៀតdeny ឬក៏ permit មិញ block អញ្ចឹង deny deny លេខ1គឺកុំឲ្យ access http អូខេ http គឺលេខ1នេះសិនលេខ1សិននេះ host deny tcp host ដាក់ឈ្មោះសិនហ្នឹងទៅហើយទៅ host server យើង IP មក server លេខ1បាទនេះហើយទីកលផតឯគេប្រសាមួយទៀតទី9 TCP hop ឥឡូវខ្ញុំអានេះកុំនេះបន្តិចសឺវើលេខ2គឺសឺវើលេខ2លេខ100 103មែននេះគេ103ឥឡូវកូពីអា2នេះទៀតនេះយើងដោទៅ4.3អក្រម4.3ទៀតអញ្ចឹងអាសេសលីសនេះគឺមានន័យថាឡុកម៉ាស៊ីនលេខ1នេះគឺអោយអាសេសទៅសឺវើលេខ1 port 80សឺវើលេខ2 port 80server លេខ1 port 403និង server លេខ2 port 403អូខេចឹងបានមួយហើយឥឡូវ block ឲ្យទៀត deny ម៉ាស៊ីនលេខ2កុំឲ្យ access to http to server លេខ1លេខ2 http គេឲ្យប្រើ port ឲ្យគេ port 21 only ចឹងតែ2 statement ហ្នឹងចឹង port 21គឺជាលេខ2 IP ហ្មងអូខេចឹង deny ចឹងហ្នឹងហើយ TCP
កោះតាក់ស៊ីដឹក2ហើយទៅអានេះតាក់ពីនេះវិញបាទលេខបានហើយលេខ1តាក់គូពី1ទៀតទេបាទលេខ1ពេញ1ដែរតែស៊ីនគឺរត់បាយវិញណាអូខេអញ្ចឹងអានេះគឺស៊ីនលេខ1ខាងក្រោមស៊ីនលេខ2ឥឡូវស៊ីនលេខ3មួយទៀតប្លុកឲ្យគេ log ICMP ប្រមស៊ីនលេខ3 to server លេខ1និង server លេខ2អូខេអញ្ចឹងស៊ីនលេខ3នេះឥឡូវ log in មក deny ICMP អូស៊ីនលេខ3អញ្ចឹងទៅ server ចឹងអានេះអត់មាន equal ទេអានេះអត់មាន equal ទេគឺយើងប្រើចឹងតែម្ដងអូខេចឹង deny ឥឡូវ rule ទី1គឺយើង deny access to web rule ទី2គឺយើង deny http rule ទី3គឺយើង deny គេ deny http ដល់ពេល rule ចុងក្រោយគឺគេ submit ip any មានអត់មាន rule នឹងអត់នេះ for app store configure ហើយកន្លែង step ណាគេប្រាប់យើងនេះ permit all the traffic by default access list is denied do not match server the command to permit all the traffic ចឹងគេមកគេដើម្បី permit គឺ permit any នេះ IP any នេះអូខេឥឡូវ apply access list យើងឥឡូវគេប្រាប់យើងថាtraffic traffic b filter អញ្ចឹង traffic គឺ filter incoming អញ្ចឹង incoming គឺដាក់នៅក្នុងណាឥឡូវយើង copy path ចាំបាច់ច្រើន path ចូលមកអូខេហើយព្រោះតែ list នេះតែ list យើងបាយមិញorder វិញឥឡូវយើង filter ទៅលើ incoming interface interface ប៉ុន្មាននេះ interface គេ G ហ៎ so ip interface brief អញ្ចឹង interface នេះគឺ G solo zone អូខេអញ្ចឹងខ្ញុំចូល configure ទៅម្ដង interface G solo zone ip address drop ឈ្មោះយើងគេមិញខ្ញុំដាក់ឈ្មោះ allow out យើងអត់តែវាអត់ឲ្យឈ្មោះអត់មែនអញ្ចឹងឈ្មោះគួរដាក់ឈ្មោះឲ្យគេចឹងឥឡូវយើងជួយមើលមានប្រាប់ឈ្មោះយើងអត់ឥឡូវយើងមើលណានេះប្រាប់វាប្រាប់ឈ្មោះឈ្មោះគេយើងអត់ប្រាប់ឈ្មោះយើងធ្វើមិនត្រូវតែជួយទាយមើលមើលដាក់ឈ្មោះឲ្យគេតែប្រាប់កលឹះតែបន្តិចខ្ញុំរកឃើញឥឡូវវាលើមានប្រាប់យើងអត់ហើយអ
air extended assembly SR with deny PC. Cuma itu. Deny PC. ASL ya? UNAM ASL saya nggak ngerti ada kap yang jadi kong nih kalau sa mau tam ช่วยกี้เลยอะไรตัวปลายออนตุได้ออนตุฮาสปิโรยปลายฮาสปิโรยที่เราลืมพูดอย่างเดียวไอ้ไอ้กรองกรองยังสังขารยังรู้ชั่วหมดเคยเดินได้ช่วยกี้บุปผาUse snap is as implement a following policy. ចម្លើយគឺខុសឈ្មោះហ្នឹងឯងយើងដាក់ឈ្មោះត្រូវត្រូវគេអត់ទុកសិនចាំខ្ញុំមើលក្រោយមកកាត់ពីលាចាំមើលខ្ញុំសូកេមួយដាក់ឈ្មោះទៀតត្រូវ save នេះទុកមួយយូរបាយឯក្រោយបាទតែលោកក៏អីដែរចាំមើលខ្ញុំមើលសិនបានមើលឡែនដែរចាំគេអេសអលឡែនយកមកបាទឥឡូវយើងធ្វើឡែនមួយទៀតកុំឆាតពេលវាឥឡូវ drop all setting ម្ដងអញ្ចឹងប្រហែលណាតែគេហើយជាគេសួរយើងថាតើកំហុសកន្លែងចេកទីកន្លែងណាចាឡើយយើងកំហុសចេកទីកន្លែងណា Trouble issue 1 issue 2 issue 3អូខេអញ្ចឹងនេះអានេះស្ដៀងមិនដែរឥឡូវយើងមើលអានេះឈ្មោះបើ K
គេសេដាក់ឈ្មោះគេឡើងមើលរបស់គេទៅលុយមើលរបស់គេទៅដាក់ឈ្មោះគេសូតែលីងដាក់ឈ្មោះគេដកទូរយចិត្តឯណាដៃគេឥឡូវអាសេះលីងមាន3ណាឥឡូវយើងកែអា3ណាត្រូវឲ្យគេមកកំហុសខ្លាំងណាដែលយើងមើលតាមមេរៀនយើងមិនហ្នឹងអញ្ចឹងគេថានៅក្នុងសិនយោនេះគឺគេមាន we have three policy implemented អញ្ចឹងគេថាមាន3 policy គេបានឡើងហើយអីអញ្ចឹង from ទី1 host from network 10.0 10.2 ឬក៏ 2.8.0.0/24នេះ are unable to access server content to be http any មកអូខេអញ្ចឹង server 8តែពេល network 10គឺ unable to access http to server លេខ1 network 172គឺ unable to access ftp ទៅ server លេខ2អូខេអញ្ចឹង ftp username password គឺ cisco ឥឡូវទៅបោះសិនទី1គេថា network from host នេះ network are internally unable to access tcp and server but it should be authorized restrict ឥឡូវយើង access បានអត់ទៅ access តាមមើលមែនតែទី1នៅក្នុង user 1នេះគឺយើងចូលនៅក្នុង http http ឬ server 1 server 2អញ្ចឹងដល់យើងចង់ដោះស្រាយវាគឺយើងចូលនៅក្នុងម៉ាស៊ីនលេខ1ណាម៉ាស៊ីនលេខ1 L1 នេះ L1 មាន service http អត់មើល service http សូវៀតទៅវិញមួយណាចាអូមេសសេច្រើនណាស់ណេតហ្វ្លូឥឡូវចង់ដឹងថេលណេតវាឥឡូវមើលគេសានញ៉ោដែរធ្វើ HTTP នឹងដែរអាធមអាសេ HTTP HTTPS to server 1 server 2 server 3អូខេចាំខ្ញុំ access ធ្វើមិនអាចតាមពេលបើ server 1 IP ណា server 1 IP 172.6.1.0ឥឡូវគេចង់ block កណ្ដាលនេះយើងទៅមើលលើដើមវិញសិនកុំឲ្យខុសគេថា network នេះគឺ unable to access to TCP service on server លេខ3អញ្ចឹងឲ្យ access server លេខ3វិញណាចឹង server លេខ3ណានេះអញ្ចឹង server លេខ3គឺ IP 10.255.255.254 អញ្ចឹង network របស់យើងអានេះមែនទេ access ទៅដាក់ browser មក browser ទៅរួចគឺទៅបានហើយខ្ញុំមានរំសិនខ្ញុំគិតគិតនេះមកនេះមិន10.255.255.254នេះយើងមើល scenario ទី1 network នេះ unable to access to any service any TCP service ទៅ server លេខ3 ចាំអាយត្រូវណាមើល IP ទៅត្រូវអត់ 10.255.255.254 អូខេចឹងតែរបស់នេះឥឡូវយើងមើល SSL យើងមិនអាចអត់ទេនេះ
deny from network នេះ to host នេះអូខេអញ្ចឹងអានេះមួយត្រូវហើយនេះមួយត្រូវណាហើយ deny ទាំងអស់អត់មាន permission នេះផងណាឥឡូវគេឲ្យមើល access list លេខនេះមុនគេគេថា access list នេះនៅ router លេខ1យើងចូលរ៉ាននេះ access list ប្រកាសពី102.10នេះ implement នៅលើ interface ត្រូវអត់ឥឡូវបើថាយើងមើល interface គឺយើងគួរដាក់នេះហើយវាជា indirection មែនទេឥឡូវយើងមើលត្រូវហើយចូល interface set ត្រូវមើលនេះចឹង interface នេះគឺ G02 គួរតែ in ចឹង so running ចាសេះលីនេះវាដាក់នៅក្នុងណាមួយ interface 2.02គឺ in ត្រូវហើយក៏ប៉ុន្តែយើងចង់តែ block អានេះមិនអោយ access ទៅអានេះតាដល់ពេលយើងបោះយើងគឺ block ទាំងអស់ហ្មង access លីរបស់យើងយើងមើល so access list access លីលេខ10ទៅ192ទៅលេខ10ឃើញមិនដែរគឺ access លីគឺមិនបាច់វា deny ហើយដល់ពេលខាងក្រោមគឺអត់មាន permit អីទេមែនទេអញ្ចឹងម៉ាស៊ីននៅក្នុង network នឹងទៅណាក៏ទៅអត់រួចដែរអូខេអញ្ចឹងយើងគួរធ្វើម៉េចដើម្បីកែវាយើងធ្វើម៉េចដើម្បីកែវាគួរតែ add ថែពាក្យ permit any ក្រោមមួយទៀតអញ្ចឹង IP access list extended ឈ្មោះវាគឺប្រការ2យើងដាក់ permit IP any អូខេបញ្ចប់ដូរបានមួយណាឃើញទេអញ្ចឹងកំហុសរបស់គេគឺមិនគោលណោមរបស់គេគឺគេមិនចង់ឲ្យតា network នេះ access ទៅ server លេខ3ណាក៏ប៉ុន្តែអា network នេះគឺត្រូវការ access ទៅ server លេខ1លេខ2អូខេចេះខុសមួយគោលណោមទី2 network 10នេះអត់អាច SSA HTTP ទៅ server លេខ1ទេពេលឥឡូវមើល rule ទី2ពី10ទៅserver លេខ1 server លេខ1ណា ID មក server លេខ1 server លេខ1គឺ 172.16.0.1 អស់ទៅ 172.16.15.15 អញ្ចឹង10យូរនេះណាម៉ាស៊ីននេះមែនទេម៉ាស៊ីននេះអត់ឲ្យ access មក server នឹងទេក៏តែម៉ាស៊ីននេះអាច access មក server នេះបានអត់ access មកនេះបានអត់ access មកនេះបានអត់ឃើញបានអញ្ចឹងយើងទៅមើលសិនតើ access list 172ទៅបាទនេះវិញ10អូនេះត្រូវនេះអានេះគឺ10 client មែនទេទៅ server 172នេះអញ្ចឹងវាថា deny http deny http 10.0.0 អូខេ /8 ណាហើយទៅម៉ាស៊ីនមួយនេះហើយ80ត្រូវហើយទៅបន្តិចតើគេដាក់ placement access list នេះត្រូវអត់access list គួរដាក់នៅកន្លែងណា
អាសេះលីនឲ្យម៉ាស៊ីននេះបានអាសេះមកម៉ាស៊ីននេះបានគួរដាក់កន្លែង interface នេះ interface នេះ interface ណាលីគឺបើ G0 0ហើយគឺជា inheritance ម្នាក់ឥឡូវយើងទៅមើល interface G0 0ត្រូវអត់ចូលដាក់នេះ interface G0 0វាដាក់ inheritance អៅអញ្ចឹងត្រូវឬខុស in ឬអៅអញ្ចឹងគឺអៅគឺខុសអញ្ចឹងយើងចូលទៅក្នុង interface ហ្នឹងកែវា clicker terminal interface G0 0 IP asset group លេខ NAT 10 2 10 2 172ហើយអៅដល់ in ទៅដល់ពេលយើងលុបវាចោលយើងលុបអៅចោលណាអាវិញលុបចោលគេដាក់ណោគំនុកអូខេចឹងចូលរ៉ាននេះអញ្ចឹងគឺវា10តែ172គឺ in អញ្ចឹងគេថាចូលពីនេះមកវាអាចខុសហើយគឺនិយាយបានទូទៅទៀតអញ្ចឹងគឺកំហុសវាអញ្ចឹងឥឡូវសិនយកមួយទៀតយើង host 172នេះគឺมันអាច FTP ទៅ server លេខ2បានទេ server លេខ2នៅណានៅ network ណានេះ server លេខ2នៅនេះមែនទេអញ្ចឹង server នៅនេះគេថា network ណា network ណាមិន network 172ហើយ172គឺអត់អាច FTP មក server លេខ2បានទេក៏តែវា access ទៅ app ផ្សេងទៀតបានអញ្ចឹង app access នេះគួរ apply នៅកន្លែងនេះហើយ interaction អូខេឥឡូវយើងមើល access នេះយើង access នេះពី172ទៅ192នេះ access លេខ272ទៅ192ត្រូវមកគេអត់គេថា deny TCP IP ប៉ុណ្ណេះទៅហោះនេះ equal FTP ត្រូវហើយក៏តែខុសអីគេខុស order គេដាក់អា permit នេះគឺនៅខាងលើអញ្ចឹងគឺអាក្រមវា check អត់អត់ check ទេឥឡូវគឺយើងឥឡូវមើលឲ្យមើលមួយទៀតមើលនៅក្នុង interface G0 លើ1ហ្នឹង direction ត្រូវអត់គេត្រូវហើយនេះ172នេះអញ្ចឹងយើងកែរបស់គេគឺយើងលោបអានឹងចោលតែម្ដងមក save វាសាប់ថ្មីអញ្ចឹងទៅ clicker ទៅ terminal ចូល running នេះ save link នេះអញ្ចឹងចង់កែវាទៅធ្វើម៉េចតែសារវាខុសច្រើនពេកខ្ញុំដាក់ notepad មកអានិនៅក្រមវិញកាត់នៅក្រមមកហើយចោល apply ទៅធ្វើម៉េចពី0.1 ហើយ add up ថ្មីយេពីឆាវិញមកអូអត់ទាំងបានទេតែណោះចេះសួរតែលីបឡើងវិញពីត្រង់វិញទេ deny IP នៅណាមិញក្រមនេះ deny នេះទៅ net IP មួយនេះ FTP ក៏តែខាងក្រមគឺ permit ID នេះអាយគ្រប់ណោះវាចឹងឲ្យយើងមើលសំណួរគេក្រមហើយ
តែមើល assembly ដែលគេធ្វើនឹង assembly គេធ្វើត្រូវអត់យល់អត់វិញឥឡូវធ្វើរបស់សង្គមនេះមួយតែលីវាជាញ៉ាយទៅចឹងហើយអូខេឥឡូវជាយាមយល់មើលអនុផាតនេះមួយមកគោលនងរបស់គេចង់បានប៉ុណ្ណឹងឯង network នេះអាចអត់អាច access ទៅ server នេះជាលក្ខណៈ TCP service ទេក៏ប៉ុន្តែអាច access ទៅផ្ទៃបានទាំងអស់ network នេះអត់អាច access HTTP ទៅ server លេខ1ទេក៏ប៉ុន្តែអាច access ទៅផ្ទៃផ្សេងបានទាំងអស់ network មួយនេះអាច access មិនអាច access ទៅ HTTP ទៅ server លេខ2ទេក៏ប៉ុន្តែ access ទៅផ្ទៃផ្សេងបានទាំងអស់ហើយយើងនិយាយថាគឺ